ក្នុងជំនួបទ្វេភាគីរវាងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកទៀសៃហានិងរដ្ឋមន្ត្រីការបរទេសវៀតណាមលោក Phan Van Giang នៅទីក្រុងហាណូយនៅថ្ងៃទី13ខែវិច្ឆិកាភាគីទាំងពីរបានឯកភាពគ្នាពង្រឹងកិច្ចសហប្រតិបត្តិការវិស័យការបរទេសរវាងប្រទេសទាំងពីរឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀត ទីភ្នាក់ងារសាព័រមានរដ្ឋវៀតណាម VNA រាយការណ៍ជាភាសាអង់គ្លេសនៅថ្ងៃទី13ខវិច្ឆិកាថាលោកទាស័យហាបាននិយាយថាដំណើរទស្សនកិច្ចនេះមានគោលដៅបងើកតំណែងវិស័យយោធារវាងប្រទេសទាំងពីរឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតលោកក៏បានឆ្លៀតឱកាសនោះអរគុណក្រសួងការបរទេសវៀតណាមដែលបានជួយអភិវឌ្ឍវិស័យយោធានៅកម្ពុជា ទីភ្នាក់ងារសាព័រមានរដ្ឋវៀតណាមដដាលរាយការណ៍ឲ្យដឹងដែរថាភាគីទាំងពីរនឹងបដើលើការផ្លាស់ប្តូរតួនាទីនៃរបស់មន្ត្រីគ្រប់ជាន់ថ្នាក់ការបណ្ដុះបណ្ដាលបុគ្គលិកការបង្រៀនតំណែងតំណងដើម្បីអបអរមន្ត្រីយោធានៅកងទ័ពរាជវង្សប្រទេសទាំងពីរលើពីនេះទៀតភាគីទាំងពីរក៏នឹងពង្រឹងការសរុបសរួលនៅក្នុងការប្រយុទ្ធប្រឆាំងនឹងអក្រកម្មឆ្លងដែនការឆ្លងដែនខុសច្បាប់និងកិច្ចពិគ្រោះយ្បល់ជាមួយគ្នាទៅវិញទៅមក ដើម្បីគាំទ្រគ្នានៅលើเวទិកានឹងសន្និសីទការពាជាតិនឹងយោធាពហុភាគីនេះគឺជាដំណើរទស្សនកិច្ចផ្លូវការជាលើកទី1របស់លោកទាស័យហាទៅកាន់ប្រទេសវៀតណាមចាប់តាំងពីលោកឡើងកាន់តំណែងជារដ្ឋមន្ត្រីការពាជាតិកម្ពុជានិងជាអបអនយុរដ្ឋមន្ត្រីបន្តពីឪពុករបស់លោកគឺលោកទៀបាញ់តាមរយៈផានការផ្ទេរអំណាចជាកញ្ចប់របស់លោកហ៊ុនសាន លោកទិសសៃហាបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសវៀតណាមរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែវិច្ឆិកាបេតាមក្រសួងកិច្ចការពីជិតកម្ពុជាគោលបំណងនៃដំណើរទស្សនកិច្ចនេះគឺដើម្បីពង្រឹងទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងការសហការកិច្ចការកាពីជាតិជាមួយកងទ័ពប្រទេសវៀតណាមឲ្យកាន់តែរឹងមាំដើម្បីធានាស្ថិរភាពក្នុងតំបន់ លោកទៀសិហាទៅបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមនៅពេលនេះគឺបន្តពីលោកត្រឡប់ពីបំពេញទស្សនកិច្ចនៅប្រទេសចិនកាលពីថ្ងៃទី3ខែវិច្ឆិកាអ្នកវិភាននយោបាយនិងជាអ្នកខ្លំមើលការអភិវឌ្ឍសង្គមបណ្ឌិតមាសនីប្រាវិសុរអស៊ីស្រីថាលោកទៀសិហាទៅបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមនៅពេលនេះដើម្បីលួងចិត្តវៀតណាមកុំអោយអាអ៊ុនចិនគណៈលោកថាកម្ពុជាកំពុង謀កានកិច្ចសហប្រតិបត្តិការយោធាជាមួយប្រទេសចិនកាន់តែស៊ីចម្រៅនោះ លោកមីនីសង្កត់ធ្ងន់ថាវៀតណាមមិនចង់ឲ្យកម្ពុជាកសាងទំនាក់ទំនង់ឈ្មោះចិនកាន់តែស៊ីចម្រៅនោះទេដោយសារតែវៀតណាមប្រយុទ្ធបារម្ភពីការគម្រាមកំហែងនានាដែលអាចប៉ះពាល់ដល់សន្តិសុខរបស់ខ្លួន តែតំណែងគំណងការបរទេសជាមួយប្រតិជាខាងវិញມັນមានអីខុសទីអានេះវាជាខ្ញុំត្រូវត្រាំត្រូវប៉ុន្តែគាត់នសំខាន់ត្រង់ថាធ្វើម៉េចឲ្យអធិតំណែងនេះវាមើលទៅវាស្មារតីកំឲ្យជាតំណែងមួយដែលយើងគ្រាន់តែធ្វើឲ្យវាសប្បាយចិត្តពីណាគេមិនសប្បាយចិត្តយើងត្រូវតែទៅប្រជុំប្រជុំជុំទីទៀតអាហ្នឹងវាមានជាប្រទេសមួយដែលស្មារតីទៀតដៃគូប្រទេសជាខាងដែលមានអធិបត័យឬក៏រូបអធិបត័យពិសេសពីខ្លួនគេមកណាទាំងណាបើយើងទៅដីសារយើង ឬការនៅក្រមអគ្គិភួររបស់គេអាហ្នឹងវាបាត់បង់អត្តពលកម្មរបស់យើងហើយ